ស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកស្លតំពាំងហើយតំពាំងរបស់យើងមានគ្រឿងផ្សំដូចជាសាច់ជ្រូកហើយខ្យងប្រហុកកំពឹសត្រីតំពាំងផ្សិតនេះស្លឹកងប់ស្អំហើយនឹងម្ទេសចាសសាក់លបងស្លទាំងអស់គ្នាពេលតែយើងបានសាបហើយឥឡូវខ្ញុំដាក់សាច់ជ្រូកចាប់ផ្ដើមដាក់ត្រីដាក់ចងចូលយេ
ាក់ម្ទេសលីតិចណាឥឡូវនេះសឡតរបស់យើងបានពុះហើយហើយយើងចាប់ដាំដាក់កំពឹសដាក់ពុះរបស់យើងបានដាក់ហើយឥឡូវយើងដាក់ដាំដាក់បន្លែនេះស្លឹកងប់ដាក់ស្លឹកងប់ចូលនេះជាមួយនឹងស្អំមិនឆ្កែទេណាដៃលើនេះខ្ញុំចាប់ផ្ដើមដាក់ផ្សិតចូលបងប្អូនចង់ដាក់ផ្សិតអីក៏បានដែរសាច់តែបងប្អូនចំណូលឥឡូវនេះសម្លតំពាំងរបស់យើងបានឆ្អិនរួចរាល់ហើយឥឡូវយើងចាប់ផ្ដើមភ្លក់រសជាតិទាំងអស់គ្នាឆ្ងាញ់โอเคบ๊ายบาย